ហើយសួស្តីអ្នកទាំងអស់គ្នានេះគឺជាវីដេអូដែលយើងត្រៀមចេញពីសណ្ឋាគារឆ្ពោះទៅកាន់អឺកាហ្វេ Brown ដែលនៅមាត់សមុទ្រនៃក្រុងព្រះសីហនុ OK, let's go. នេះគឺជាដំណើរផ្សាររបស់ខ្ញុំចេញទៅហើយយើងមកដល់កាហ្វេ Brown ហើយបាទនេះគឺជាប្រូមេតដែលពងថតរូបមួយហើយនេះគឺជានំនៅក្នុងកាហ្វេ Brown នេះដែរគឺជាកញ្ញាស្រស់កំពុងឈរបង្ហាញម៉ូតកាច់រៀងឆ្វេងស្ដាំទៅមើល freestyle អស់មកឥឡូវនេះយើងចាប់ដើមទិញកាហ្វេបានហើយក៏កំពុងរកទីតាំងក៏ដូចជាកន្លែងអង្គុយណាដែលយើងអាចថតរូបមកឃើញស្អាតទៅណាឃើញទេសភាពស្អាតពេញប្លង់នេះគឺឃើញហើយបានតបដែកមួយពីរនាក់តួរបស់យើងនេះគឺទល់មុខអឺមកសមុទ្រតែម្ដងហើយនេះក៏បាន zoom ឃើញបរោះសង្ខារជនបរទេសក៏ដូចជាក្មេងៗរបស់យើងថតរូបជុំគ្នាមួយដែរ ស្រស់អីទៀតហើយស្រស់កុំយកទុកអុយស្រស់អីស្រស់អុយអឺបានមួយផ្លាត់ចាប់ក្តារបានចុំយកអត់ខាត់លុយទេចឹងចុំយកហើយ អុយដុំថ្មណា យកមកទៀត យើងក៏មិនភ្លេចដែររវាងការថត sweet sweet នៅមាត់សមុទ្រនេះទៀតក៏ដូចជាគូស្រីស្រីយើងស្នំពរសុំដើរកាន់ដៃថតវីដេអូមួយនេះជុំគ្នាហើយយើងក៏គេថតអស់ហើយយើងថតម្នាក់ឯងមួយទៅជាមួយនឹងទេសភាពដ៏ស្រស់ស្អាតនៅមាត់ឆ្នេរហើយវីដេអូរបស់ខ្ញុំនៅ Cafe Brown ទល់មាត់ឆ្នេរមានតែប៉ុណ្ណេះសូមតាមដានវីដេអូបន្តអរគុណ។